សេចក្តីថ្លែងការណ៍របស់គណៈបកប្រជាជនកម្ពុជានៅថ្ងៃទី14ខែកញ្ញាឆ្នាំ2013នេះព្រះករណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈព្រះអង្គទ្រង់បានយាងជាព្រះរាជធិបតីភាពដ៏ខ្ពង់ខ្ពស់ដឹកនាំកិច្ចប្រជុំរវាងថ្នាក់ដឹកនាំកំពូលនៃគណៈបកប្រជាជនកម្ពុជា ដែលមានសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែន　ឯកឧត្តមសៃឈុំ　ឯកឧត្តមសុខេង　និងគណៈបកសង្គ្រោះជាតិ　ដែលមានឯកឧត្តមសំរៀងស៊ី　ឯកឧត្តមកឹមសុខា　ឯកឧត្តមគួយប៊ុនរឿន　ក្នុងឱកាសដ៏ ពិសេសពិសាលនេះព្រះករណាជាអម្ចាស់ជីវិតលើត្បូងទ្រង់បានសម្តែងនឹងការអបអរសាទរចំពោះគណៈបកទាំងពីរដែលត្រូវបានប្រជាពលរដ្ឋផ្តល់សេចក្តីទុកចិត្តបោះឆ្នោតគាំទ្រឲ្យសម្រេចបានជោគជ័យ ក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5នៃរដ្ឋសភាកាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2013កន្លងទៅនេះទន្ទឹមនេះព្រះអង្គទ្រង់មានព្រះរាជតម្រិះណែនាំដល់ថ្នាក់ដឹកនាំនៃគណៈបកទាំងពីរឲ្យសហការរួមគ្នាដោះស្រាយបញ្ហាសំខាន់ៗដោយបន្តថែរក្សាការពារសន្តិភាពស្ថិរភាពនយោបាយនិងសង្គមសម្រាប់ជាផលប្រយោជន៍ដ៏ឧត្តុង្គឧត្តមរបស់ជាតិ ហើយធ្វើការពិភាក្សាគ្នាប្រកបដោយសន្តិវិធីដើម្បីដោះស្រាយបញ្ហានានាសម្ដែងធានាឲ្យការបើកសម័យប្រជុំដំបូងរបស់រដ្ឋសភានីតិកាលទី5និងការបង្កើតរាជរដ្ឋាភិបាលថ្មីដែលកើតចេញពីការបោះឆ្នោតបានដំណើរការត្រឹមត្រូវតាមការកំណត់នៃរដ្ឋធម្មនុញ្ញនិងច្បាប់ជាធរមាននៅចុងបញ្ចប់នៃកិច្ចប្រជុំព្រះករណាជាអម្ចាស់ជីវិតលើត្បូង ទ្រង់បានផ្ដល់ព្រះរាជតម្រិះណែនាំដល់ថ្នាក់ដឹកនាំកំពូលនៃគណៈបកទាំងពីរឲ្យបន្តការពិភាក្សាគ្នាជាបន្តទៅទៀតលើបញ្ហានានាពិសេសការរៀបចំក្បាលម៉ាស៊ីនដឹកនាំរដ្ឋសភាហើយបន្ទាប់មកទ្រង់ក៏បានប្រទានព្រះរាជសារអញ្ជើញបេក្ខជនជាប់ឆ្នោតជាតំណាងរាស្ត្រនីតិកាលទី5ចំនួន 68 រូបរបស់គណៈបកប្រជាជនកម្ពុជានិងចំនួន 55 រូប របស់គណៈបកសង្គ្រោះជាតិដើម្បីចូលរួមក្នុងសម័យប្រជុំដំបូងនៃរដ្ឋសភានីតិកាលទី5 ដែលប្រព្រឹត្តទៅនៅថ្ងៃទី23ខែកញ្ញាឆ្នាំ 2013នៅវិមានរដ្ឋសភាគណៈបកប្រជាជនកម្ពុជាសូមសម្ដែងនូវកតញ្ញូតាធម៌ដ៏ជ្រាលជ្រៅបំផុតថ្វាយព្រះករណាជាអម្ចាស់ជីវិតលើត្បូងនិងសូមប្រកាសជាឧឡារិកគោរពនិងដង្ហែតាម ព្រះរាជតម្រិះដ៏ភ្លឺស្វាងរបស់ព្រះករណាជាទីគោរពសក្ការៈជានិច្ចក្នុងស្មារតីនេះគណៈបកប្រជាជនកម្ពុជាបានពិភាក្សាជាមួយគណៈបកសង្គ្រោះជាតិហើយបានឯកភាពគ្នាបន្តកិច្ចប្រជុំកំពូលរវាងគណៈបកទាំងពីរនៅថ្ងៃទី 6ខែកញ្ញាឆ្នាំ2013វិលៀមម៉ោង9ព្រឹកនៅវិមានរដ្ឋសភាជាថ្មីម្ដងទៀតគណៈបកប្រជាជនកម្ពុជាសូមអំពាវនាវចំពោះជនរួមជាតិមេត្តាប្រកាន់ខ្ជាប់នៅភាពអត់ធ្មត់និងរក្សាភាពស្ងប់ស្ងាត់រួមរួមសាមគ្គីគ្នាថែរក្សាសន្តិភាពស្ថិរភាពសង្គមដើម្បីសេចក្តីសុខសាន្តភាពរុងរឿងរបស់ប្រជាជាតិយើងនាពេលបច្ចុប្បន្ននិងទៅអនាគតធ្វើនៅភ្នំពេញថ្ងៃទី14ខែកញ្ញាឆ្នាំ2013គណៈបកប្រជាជនកម្ពុជា